ជំរាបសួរបងប្អូនថ្ងៃនេះខ្ញុំនឹងមកបង្ហាញពីរបៀបធ្វើដំណាប់ស្វាយងាយវិធីធ្វើគឺវាងាយស្រួលណាស់គ្រាន់តែបងប្អូនយកស្វាយដែលចាស់ល្អឬក៏ស្វាយដែលយើងអាចយកទៅបន្ទុំវាទុំយកមកចាត់ជាចំណិតប៉ុនម្រាមដៃសម្រាប់ស្វាយវិញគឺបងប្អូនមិនត្រូវយកស្វាយដែលវាខ្ចីពេកនោះទេព្រោះនៅពេលដែលយើងធ្វើដំណាប់វាអាចនឹងមានជាតិជូរខ្លាំងប្រសិនបើយើងប្រើស្វាយចាស់ល្អនៅពេលដែលយើងធ្វើដំណាប់ទៅរសជាតិវាក៏ឆ្ងាញ់ទៅតាមនឹងដែរប្រសិនជាបងប្អូនប្រើស្វាយរាងទុំនៅពេលដែលយើងយកវាទៅរងាស់ហ្នឹងស្វាយរបស់យើងហ្នឹងវាអាចរលួយបានអញ្ចឹងគឺយកស្វាយដែលចាស់ល្អបំផុតហើយនេះគឺជាស្វាយដែលខ្ញុំបានចាត់យកក្របចេញនៅសល់តែសាច់សុទ្ធចំនួន2គីឡូហើយនឹងយើងចាក់ស្ករ100ក្រាមចូលទៅបន្ទាប់មកយើងចាក់អំបិល5ក្រាមចូលទៅដែរដើម្បីឲ្យស្វាយរបស់យើងនឹងមានរសជាតិផ្អែមដិតបន្ទាប់មកយើងនឹងច្របល់ស្វាយនិងគ្រឿងស្ករអំបិលរបស់យើងនឹងឲ្យរលាយចូលគ្នាសព្វល្អប្រសិនជាស្វាយរបស់បងប្អូនរាងផ្អែមហើយយើងបន្ថយស្ករបន្តិចក៏បានដែរតែបើសិនជាស្វាយរបស់យើងជូរខ្លាំងយើងត្រូវបន្ថែមស្ករឲ្យលើសនឹងបន្ទាប់ពីយើងច្របល់ស្វាយរបស់យើងសព្វបានល្អហើយយើងគ្របទុកវាចោលប្រហែលជា1ម៉ោងដើម្បីឲ្យស្វាយរបស់យើងនឹងវាចេញទឹកមកដើម្បីងាយស្រួលយកទៅរងាស់ហើយឥឡូវនេះស្វាយរបស់យើងនឹងក៏វាបានចេញទឹកដូចនៅក្នុងវីដេអូនេះហើយបងប្អូនអាចចាប់ផ្ដើមយកវាទៅរងាស់បានហើយក្នុងការរងាស់បងប្អូនត្រូវប្រើភ្លើងតិចបានហើយព្រោះដើម្បីឲ្យស្វាយរបស់យើងនឹងវាឆ្អិនសព្វល្អហើយវានឹងមិនបែកសាច់ស្វាយបងប្អូនក៏អាចកូរវាត្រឡប់ចុះត្រឡប់ឡើងបានដែរប៉ុន្តែបងប្អូនត្រូវថ្នមវាបន្តិចនៅពេលដែលស្វាយរបស់យើងកាន់តែឆ្អិនសាច់ស្វាយរបស់យើងកាន់តែទន់និងងាយបែកបងប្អូនត្រូវកូរត្រឡប់ចុះត្រឡប់ឡើងឲ្យបានញឹកបន្តិចដើម្បីឲ្យស្វាយរបស់យើងនឹងវាចូលជាតិសព្វល្អទាំងលើទាំងក្រោមយើងត្រូវរងាស់រហូតទាល់តែស្វាយយើងឡើងពណ៌រាងថ្លាបែបនេះមានន័យថាស្វាយរបស់យើងនឹងអាចយកទៅហាលបានហើយក្នុងការហាលយើងអាចហាលរយៈពេល2ទៅ3ថ្ងៃប្រសិនបើយើងមានថ្ងៃល្អហើយបងប្អូនអាចមើលវាទៅតាមនឹងប្រសិនជាបងប្អូនហាលក្រៀមពេកសាច់ស្វាយរបស់យើងនឹងឡើងទៅជាស្វិតអត់ឆ្ងាញ់នោះទេអញ្ចឹងបងប្អូនអាចភ្លក់វាបានប្រសិនជាបងប្អូនគិតថាប៉ុណ្ណឹងវាឆ្ងាញ់សម្រាប់បងប្អូនអាចឈប់ហាលវាបានហើយតបមកយើងយកវាទៅប្រឡាក់ស្ករយើងយកស្ករមួយចានមកយើងគ្រាន់តែប្រឡាក់ចុះប្រឡាក់ឡើងដើម្បីឲ្យវាជាប់ស្ករជាការស្រេចតែបើបងប្អូនមិនចង់ប្រឡាក់ជាមួយស្ករក៏បានដែរបងប្អូនអាចយកវាទៅច្រកក្រឡទុកនៅខាងក្រៅក៏បាននៅក្នុងទូទឹកកកក៏បានប៉ុន្តែបើបងប្អូនទុកក្នុងទូទឹកកកវាបានយូរជាងទុកនៅខាងក្រៅហើយឥឡូវនេះដំណាប់ស្វាយរបស់ខ្ញុំនឹងក៏បានធ្វើរួចដល់ដែរសូមអរគុណដល់បងប្អូនដែលបានទស្សនាវីដេអូមួយនេះប្រសិនជាបងប្អូនមិនទាន់បានជួយចុច Subscribe ទេសូមជួយចុច Subscribe ដល់ Channel YouTube របស់ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតអរគុណច្រើនបងប្អូនជម្រាបលា